ប្រើ iPhone រាល់ថ្ងៃមានដឹងដែរទេផ្លែពอมឆែបពីខាងក្រៅរបស់ iPhone ជឿអាចបញ្ជាវាបានចាប់តាំងតតែពី iPhone ធ្វើកំណែតម្រង់ក្នុង version ចំនួនទី14កន្លងមកគឺមានមុខងារពិសេសពិសេសជាច្រើនដែលអ្នកប្រើប្រាស់មួយចំនួនពុំតាន់បានដឹងដោយឡែកអ្នកប្រើប្រាស់ iPhone ទាំងអស់ប្រកាសជានមិនឃើញមកហើយនៅរូបផ្លែពอมឆែបពីខាងក្រៅទូរស័ព្ទចឹងដឹងថាតើវាមានទូននីតិយ៉ាងណាហើយយើងអាចបញ្ជាវាឲ្យវិញបានខ្លា ខាងក្រៅនេះគឺជារបៀបនៅក្នុងការចូលទៅបាក់ថែមដើម្បីឲ្យវាដំណើរការមុខងារពិសេសពិសេសជាច្រើនពោលគឺក្រាន់តែប្រម្រាមដៃដើម្បីបោះវានៅខាងក្រៅនោះវានឹងលូតទៅតាមអ្វីដែលយើងបានកំណត់ដើម្បីបើកបានលោកអ្នកអាចធ្វើតាមវិធីសាស្ត្រដោយខាងក្រៅ ជំហានដំបូងចូលទៅកាន់ settings រួចចុច accessibility បន្ទាប់មកចុចពាក្យថាញ់បន្ទាប់មកទៀតចុចពាក្យ back tab បន្ទាប់មកចូលទៅកាន់ back tab ហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យ2គឺ double tab និង3ហូត tab ដែលពាក្យ double tab មានន័យថាអ្នកទាំងអស់គ្នាគ្រាន់តែប៉ះពីដងនៅផ្នែកខាងក្រៅនៃទូរស័ព្ទនោះនឹងធ្វើសកម្មភាពណាមួយដែលយើងបានកំណត់ដែលឧទាហរណ៍គឺយកពាក្យ screen shot ចំណែកពាក្យ Triphothep វិញមានន័យថាយើងក្រាន់តែបះបៃដងនៅផ្នែកខាងក្រៅនៃទូរស័ព្ទនោះវានឹងធ្វើសកម្មភាពណាមួយដែលយើងបានកំណត់ដោយគ្នាដូច្នេះសរុបមកទាំង Nabothhep និង Triphothep គឺយើងអាចកំណត់ឲ្យវាធ្វើមុខងារផ្សេងផ្សេងបានអាចស្រ័យទៅលើការចង់បាន